អូនមិនក៏ខ្ញុំមិនគិតធ្វើម៉េចឲ្យតែបាត់សែតអឺអ្នកណាទៅដឹងទៅថាសប្បាយតែមួយផ្លែក្រោយមកក៏ចាប់សែតសែតព្រោះតែរឿងអុយឡោះអុយឡោះអោអោលុយអោលុយអុយអុយអុយឡោះអឺធ្វើមកដូចត្រីកេងចាទៅនេះទៅនោះលែងបានអោអោលុយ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 ខកខានពីបទចម្រៀងថ្មីៗរបស់ផលិតកម្មរស្មីហងមាសសូមចូលទៅកាន់ Channel YouTube រស្មីហងមាសរួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច